ធ្វើធ្វើរបស់លោកឯងអូចៃអើហើយណាលុយច្បាក់ខ្ញុំអត់តមានលុយហ្នឹងចៃហើយកាលណាມັນមាននេះខែទី4ឯណាពេលគេសងខ្ញុំខ្ញុំមានលុយសងចៃហើយហើយកាលណាມັນមានពេលចៃមានខ្ញុំមានដែរហើយខ្ញុំមិនដែរអត់តាំងពីកាលខ្ញុំជឿទេចៃបើចៃមានលុយចៃឲ្យលុយប្តីចៃឯងមកសងខ្ញុំបាត់ហើយអើប្តីឯងច្បាក់ហើយហ្មងខ្ញុំច្បាក់ចៃ800,000ត្រូវឯងអើតែប្តីចៃឯងវិញលោកមកនៅស៊ីជាមួយខ្ញុំនៅជាមួយខ្ញុំបាយទឹកក៏មិនជួយចេញផ្លៃទេក៏មិនជួយចេញបាយចែកតង្គមតង្គមសរុបធូរធូរទៅ4លានចាយឲ្យលុយប្តីចាយមកសងខ្ញុំសិនមកខ្ញុំមានលុយសងចាយវិញណាអុយអាកញ្ចឹងណែស្លាញ់ផកក៏ស្លាញ់តើមិនទៅស្លាក់តើយមកក្រៅអញ្ចឹងហ៎ណូយមកព្រោះអាចនិយាយបណ្ណានទៅហ្នឹងអកតមុខគេអបាយបៃល្អគ្រប់ចាងនោះនេះណអូអូអាលុយមកមកសងមកលុយហ៎ហាហេលុយជិះនឹងផងលុយជិះនឹងផងប៉ាសុំលុយ500អស់លុយចាយប៉ាមានលុយទេមែនប៉ាឯងលុយទៅទិញឡាននៅស្រីអស់ណាឯប៉ាហើយមិននិយាយយ៉ាងប៉ាដែលមានស្រីណាឥឡូវប៉ាឯងចង់យកលុយទៅទិញឡានឲ្យស្រីឬមិនយកលុយទៅទិញឡានឲ្យស្រីខ្ញុំមិនសំខាន់ទេសំខាន់ខ្ញុំសួរប៉ាឯងថាប៉ាឲ្យលុយខ្ញុំអត់ប៉ាថាអត់គឺអត់ដែរប្រកាសទេប៉ាប្រកាសហើយហើយចង់ធ្វើអីប៉ាធ្វើទៅខ្ញុំយកឡានប៉ាឯងលក់ចែកឡានប៉ាប្រចាំម៉ាត់ហើយនឹងលក់ឡានឡានណាបានពីណាមកឡានហ្នឹងបានមកសងសាខ្ញុំសងសាអីណាគីសងសាខ្ញុំស្អីប៉ាឯងហ្នឹងបាយបាយប៉ាប៉ាលុយជិះនឹងផងនេះមិនចាំឯធំម៉ែជុំចាំជានេះមកជិះមកអ្នកទីហៅបានវិញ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 ជួយជួយកបាល់កបាល់ជួយជួយជួយ
ទោះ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 បងអត់ទេទោះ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 អាទោះបងអត់ទេបងអាចទៅបាយទៅក្រុងអើចំណាយកចាប់នឹងទៅជុកលឿអ្នកភូមិនឹងសុវ័យម្ដងតោះយកប្រញាប់ទៅយកចាប់ប្រញាប់សັດព្រៃទីអស់តោះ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 ចាប់យ៉ាងមួយទាំងមូលមិនក៏មានមនុស្សតូចមួយនៅក្នុងនឹងអញ្ចឹងណាអបកាច់ចាប់យ៉ាឲ្យឯងហីអានឹងគេហៅកប៉ាល់ហោះសុកសុំមកបាញ់អញត្រូវជិះសក់យន្តហោះទៅជួបសង្សារនៅបរាំងតើពួកអាចងាយឲ្យមកបាញ់កប៉ាល់ហោះអញធ្លាក់អញខានទៅជួបសង្សារឲ្យបរោណណាដឹងតែចេះដើរបាញ់ទៅពីទៅឃើញតំណងមកចាប់យិះតំណងណាសុកសុំមកបាញ់យន្តហោះនេះទៅធ្លាក់យកអីយ៉ៃដូចជានឹងផងដូចជានឹងផងដល់ល្មមនៅមកក្រាឡានហើយដេញមិនដឹងអីបងអាយអូយឡាននឹងស្អាតស្អាតបងហេឡានស្អាតណាស់បងចង់ឡាននឹងគុណភាពល្អអូបងតានីម៉ាស៊ីនម៉ាអែមហេអញ្ចឹងបងថាឡានទាំងអស់ហ្នឹងណាមួយណាស័កតង់មួយអូនអូអូនឡានមួយណាក៏សមដែរមែនតើអញ្ចឹងបងទិញឡានមួយណាឲ្យអូនចាមួយណាបងមានថាទិញឡានអូនណាហេអញ្ចឹងមកឯងនាំខ្ញុំមកទៅអីគឺបងធ្វើការនៅកន្លែងលក់ឡានហ្នឹងហើយដល់ពេលអញ្ចឹងបងនាំអូនមកស្គាល់កន្លែងទិញឡានឲ្យតែអូនចង់ទិញឬក៏បងអូនចង់ទិញហីអេណែណែឈីមកោសវិញទៅដើរទៅណាអើយដូចជានឹងផងដូចជានឹងផងអូខ្ញុំរត់ដុំម៉ូតូដុបហ៎បាទថ្ងៃមានកណ្ដាលមកនឹងហើយមកឈប់អេរ៉េរ៉ហ្នឹងមិនអត់ខ្លាចទេខ្ញុំអត់ខ្លាចបងពូហើយព្រោះឯងរត់ម៉ូតូដុបយប់អញ្ចឹងព្រោះអត់ខ្លាចទេហ៎អូខ្លាចដែរមានស្ងាត់ស្ងាត់អញ្ចឹងជាខ្លាចទេណាយើងរោស៊ីរបស់យើងតិចជួយតែដឹងធ្វើម៉េចអត់តែជារោទៅអញ្ចឹងចង់ហើយនាងឯងតាណាហ្នឹងឲ្យមកឈររ៉េរ៉េរ៉េអីនេះខ្ញុំមកតាមហ្មងប្ដីហ្នឹងអ៎ពូអូប្តីប្តីនៅដល់ណាទៅណាវិញប្តីថៃប្តីញោមគាត់ហើយស្លាប់មែនមែនទេពូគាត់រត់ចោលញោមចង់ឲ្យមនីស្អីខុសហ្នឹងប្តី
ីរត់ចោលមានខុសអីពូពីមុនគាត់ស្រឡាញ់ខ្ញុំតែឥឡូវគាត់ជឿគេគាត់រត់ចោលខ្ញុំពូអុយចុះពីណាគេចាក់ឈៀលចាក់រត់មកតប្តីរត់ចោលម្នាងឯងនេះបែរនឹងពូម្នាងឯងខុសអីហើយខ្ញុំមានខុសអីពូខ្ញុំមានខុសអីទេខ្ញុំមិនស្មោះត្រង់មួយប្តីណាខ្ញុំមកប្រើប្តីខ្ញុំសពគុកបែបយ៉ាងទាំងយប់ទាំងថ្ងៃទាំងលើខែកែវខែក្នុងខែទាំងអស់ពូតែគាត់នៅតែរត់ចោលខ្ញុំពូគាត់ចោតខ្ញុំពូចោតនឹងហើយមនុស្សប្រុសចឹងហើយតាចោតតើវាមានអីផ្សេងហើយវាគិតវាចោតនេះចោតនោះហើយតាពូហើយវាចោតនាងខ្ញុំហ្មងថាខ្ញុំនឹងខ្មោចពូអញគិតមើលសមអត់ពូមិនស្អាតបាត់ផ្សេងញញប្រលុកប្រលុនហើយហើយខ្ញុំបានពុនមិននឹងញាក់សាច់ធ្ងន់ៗហ្នឹងនេះហើយប្រពន្ធស្អាតបាត់ចង្ងប់ឲ្យមើលអូយអញ្ញាចោតថាខ្មោចចាអើជួយគិតមើលគាត់តែខ្ញុំលៀនដាក់ចាគាត់តែលៀនដាក់ផ្សេងវែងនឹងគាត់ខ្លាចខ្ញុំដែរមិនទៀតគាត់តែខ្ញុំបើកព្រៃធំធំចាគាត់មើលគាត់តែខ្ញុំធ្វើសន់ចេះនឹងគាត់ខ្លាចរត់ចោលខ្ញុំពូសុំអត់ពូអត់ខ្លំទេអត់សុំទេអត់សមមកជួបចឹងទេពួកឯងជួយមិនដែរអើយអត់ខ្លួនឯងពួកឯងជួយជូនមកបណ្ដៃតិចមកពូអត់កើតទេអើយជួយមិនទៅអើយលើកជួយអណាត់តើអញក៏នៅបានដែរតើហើយជួយយកមកទៅវិញឲ្យផងអត់បើខ្លាចដូចប្តីអញដែរខ្លួនអញធ្វើប៉ុណ្ណឹងសោះចោលខ្លួនអញបានណាដូចជាលឹងផង